ពេលមួយណាគឺខ្ញុំលក់ចង់មួយឆ្នាំហើយតែខ្ញុំមិនដែលធ្វើវីដេអូ spot ឲ្យអ្នកនរគ្នាមើលថ្ងៃនេះខ្ញុំមកបង្ហាញពីក្រេមមួយដែលជាលក្ខណៈជាសាច់កម្មញីហើយគឺវាជាប់ប្រព័ន្ធមាត់អ្នកនរគ្នាខ្លាំងមែនតើប្រព័ន្ធមាត់ស្ងួតអីក៏អាចប្រើបានដែរក្បាលវាគឺជាលក្ខណៈអេប៉ុងអញ្ចឹងនៅពេលដែលយើងមូកូតវាទៅគឺវាចេញពពួកគ្រីមនឹងចេញមកខាងក្រៅហើយយើងអាចធ្វើការលាបលើប្រព័ន្ធមាត់យើងបានហើយពណ៌ដែលទៅចេញថ្មីគឺមានទាំងអស់8ពណ៌អញ្ចឹងខ្ញុំមកសាកពណ៌លេខ13ឲ្យអ្នកនរគ្នាមើលមុនគេដូចនៅក្នុងវីដេអូមុនហ្នឹងអញ្ចឹងចង់ពណ៌លេខ13ហ្នឹងគឺពណ៌រៀងភីងភីងកាឈុកតែវាអត់មានកាឈុកខ្ចីទេកាឈុករៀងដិតណាក្រែមមួយហ្នឹងគឺជាប់បានយូរខ្លាំងមែនតើនៅពេលដែលអ្នកនរគ្នាញ៉ាំអីគឺកៅអ្នកនរគ្នាហែនតយោទឹកគឺអត់មានប្រឡាក់នៅតយោទឹកឬក៏កៅវិញចំពោះពណ៌នេះវិញគឺជាពណ៌លេខ12ពណ៌ហ្នឹងគឺជាលក្ខណៈនូតអ្នកនរគ្នាអាចលាបជាមួយនឹងក្រែមផ្សេងៗទៀតបានភាគច្រើនគឺគេអត់លាបតែឯងទេដោយសារតែវាឃើញស្លេកស្លេកពេកចឹងខ្ញុំមកលាបលាជាមួយនឹងពណ៌លេខ13មុនហ្នឹងអញ្ចឹងពេលដែលលាបហើយគឺឃើញប្រព័ន្ធមាត់រៀងទូចជាងមុនណាពណ៌លេខ14នេះគឺពណ៌ដូចផ្កាកលាបអញ្ចឹងនៅពេលដែលលាបហើយគឺឃើញពណ៌រៀងក្រហមហើយខ្ញុំរៀងលាបរៀងដិតដិតច្រើនជាន់ឲ្យអ្នកនរគ្នាមើលតែបើសិនជាអ្នកនរគ្នាអត់សូវស្រឡាញ់ពណ៌រៀងដិតទេអាចលាបតែមួយជាន់ឬក៏ពីរជាន់បានតែដោយសារខ្ញុំធ្វើវីដេអូចឹងខ្ញុំចង់ spot ឲ្យអ្នកនរគ្នាមើលថាតើពណ៌រៀងដិតខ្លាំងហ្មងគឺវាចេញរបៀបម៉េចពណ៌លេខ15នេះរៀងបែកទឹកខូចតែទឹកខូចហ្នឹងគឺអត់ទឹកខូចដិតទេណាគេដែលចូលចិត្តផាត់មុខរៀងសាមញ្ញប្រចាំថ្ងៃអត់សូវចង់ឲ្យគេឃើញពវេមាត់យើងរៀងដិតខ្លាំងអាចប្រព័ន្ធនឹងបានចង់ចំពោះ4ពណ៌នេះខ្ញុំសាក់នៅលើដៃឲ្យអ្នកនរគ្នាមើលឃើញផ្លេចថាមានពណ៌អីគេខ្លះចង់ចំពោះ4ពណ៌ហ្នឹងលេខ12ហើយនឹងលេខ15គឺពណ៌រៀងបែកទឹកខូចលេខ13ហើយនឹង14ពណ៌វារៀងកាឈូកចង់ដូចខ្ញុំប្រាប់អ្នកនរគ្នាទាំងអស់វាមាន8ពណ៌អញ្ចឹងខ្ញុំសាក់4ពណ៌មុននឹងឲ្យអ្នកនរគ្នាមើលហើយនេះសល់4ពណ៌ក្រោយពណ៌មួយនេះគឺជា N04 ដែលពណ៌វារៀងក្រហមដែរតែក្រហមរៀងខ្លាំងតែបើសិនជាអ្នកនរគ្នាអត់សូវចង់ក្រហមខ្លាំងទេអាចលាបតែមួយជាន់ដូចខ្ញុំប្រាប់មុននឹងអញ្ចឹងចំពោះពណ៌លេខ N05 នេះពណ៌វារៀងបែកទឹកក្រោយតិចៗវាអត់សូវកាឈុកខ្លាំងដូចអាមុនហ្នឹងឯងអញ្ចឹងណាគេដែលជួចចេះរៀងខូរ៉ូតិចៗគឺអាចលាបពណ៌នឹងបានណាតែខ្ញុំមានអារម្មណ៍ថានៅពេលដែលខ្ញុំស្វាត់ច្រើនពេកទៅវាពណ៌រៀងជន់ជន់គ្នាមើលទៅច្រឡំច្រឡំអញ្ចឹងពីពណ៌ទៀតខ្ញុំអត់បានសាក់នៅលើប្រព័ន្ធឲ្យអ្នកនរគ្នាមើលខ្ញុំសាក់លើថ្លើមដៃខ្ញុំហ្មងពណ៌នេះនៅពេលដែលខ្ញុំដាក់លើដៃហើយខ្ញុំស្រឡាញ់ខ្លាំងមែនតែនតែខ្ញុំសាក់ឲ្យអ្នកនរគ្នាមើលកើតទៅដោយសារតែប្រព័ន្ធខ្ញុំហ្នឹងវាជាប់អាក្រែមមុនៗហ្នឹងខ្លាំងពេកអញ្ចឹងពណ៌ចុងក្រោយគេគឺ D11 D11 ហ្នឹងពណ៌រៀងទឹកក្រូចដែររៀង Coral អាពណ៌រៀង Coral ហើយរៀង Nude ចឹងអ្នកនរគ្នាអាចលាយមួយពណ៌ផ្សេងបានបើចុះឲ្យនៅសល់តែ8ជាងឯងអ្នកនរគ្នា